បាន Prius 010ទៅជិះមួយគ្រឿងមែនអត់បងប្អូនហើយចង់បង់ប្រចាំខែតិចមែនអត់ហើយចង់បង់រំលោះសុទ្ធ100%ទៀតមែនអត់បងប្អូនបាទឥឡូវនេះបងប្អូនចង់បានពណ៌អីឥឡូវនេះពណ៌សពណ៌ទឹកប្រាក់ពណ៌ក្រហមពណ៌ខ្មៅពណ៌ប្រផេះមានគ្រប់ពណ៌តែម្ដងបងប្អូនណាបាទបាទឥឡូវយើងនិយាយពីការបង់រំលោះបន្តិចបងប្អូនបើបងប្អូនយើងស្នើបង់រំលោះកម្ចីត្រឹមតែ15,000ណាបងប្អូនបង់ប្រចាំខែតិចមែនតើណាបងប្អូនណាបាទឥឡូវឲ្យបងប្អូនយើងមើលបន្តិចណាមកមើលតារាងបង់ទាំងអស់គ្នាបងប្អូនបើបងប្អូនកម្ចី15,000នេះ15,000ណាណាបងប្អូនយើងនេះមើលមកចុងកតុយបងប្អូនយើងបង់ប្រចាំខែតែ304ដុល្លារទេណាបងប្អូនណាបាទឥឡូវខ្លាចអីនឹងបង់បងប្អូនខ្លាចអីនឹងបង់ Prius 010បងប្អូនណាបាទក្រដាសពន្ធក៏បានផ្លាកលេខក៏បានបងប្អូនស្រឡាញ់ពណ៌អីមកយកពណ៌ហ្នឹងណាបាទហើយបើនិយាយពី option វិញយើងមានគ្រប់ option តែម្ដងបងប្អូន option 2 option 3 option 4មានទាំងអស់ណាបាទស្រឡាញ់ពេញចិត្តដាក់ឯកសារតែពីរសន្លឹកមកយករថយន្តទៅជិះទាំងអស់គ្នាណាបងប្អូនបាទបង់រំលោះទូទាំង25ខែក្រុងតែម្ដងបាទតោះឥឡូវមកមើលពណ៌ទាំងអស់គ្នាជាមួយខ្ញុំណាបងប្អូនតោះតើបងប្អូនមកមើលជាមួយនឹងពណ៌ប្រផេះមុនគេបងប្អូនណាបាទពណ៌ប្រផេះនេះគឺក្រដាសពន្ធណាបងប្អូន option 3ណាបាទអឺមមកគ្រឿងនេះទឹកថ្នាំសឹងតែ90%ហ៎បងប្អូនបាទបងប្អូនយើងដែលស្រឡាញ់ពេញចិត្តអាចមកមើលបានហើយបើនិយាយពីចង្គៀងនេះចង្គៀងដូរឲ្យអស់ហើយបាទបងប្អូនយើងយកទៅយើងមានកម្រាលជើង VIP មានស្រោមចកោតមានកម្រាលតាប់ឡូមាន free សាំងជូនណាបងប្អូនណាបាទរហនៅណាមានបងប្អូនមិនមានទេបាទមកនេះមកបាទឥឡូវយើងមកមើលពណ៌ខ្មៅពណ៌ខ្មៅនេះ option រៀងខ្ពស់ជាងគេបន្តិចណាបងប្អូន option 4ហើយអឺជាប្រភេទផ្លាកលេខបងប្អូនណាបាទផ្លាកលេខនេះគឺផ្លាកលេខខ្ពស់ដែរទេណាបងប្អូនលេងគុជលេងអីហើយដូចគ្នាតែម្ដងបាទឥឡូវនេះមកមើលពណ៌ក្រហមនេះបន្តិចពណ៌ក្រហមនេះរៀងស្រស់ឆើតឆាយបន្តិចណាបងប្អូនណាប៉ុន្តែសម្រាប់បងបងដែលស្រឡាញ់ពណ៌ក្រហមអាចមកមើលបានមកគ្រឿងនេះ option 3ណាមានបាស JBL ទៀតបងប្អូនហើយមកដល់មកគ្រឿងនេះវិញអានេះអឺជាប្រភេទក្រដាសពន្ធណាបងប្អូនបាទបងប្អូនដែលស្រឡាញ់ពេញចិត្តអាចមកមើលបានមានពណ៌ប្រាក់ឥឡូវចូលមកដល់ពណ៌សមួយទៀតពណ៌សនេះជាប្រភេទផ្លាកលេខណាបងប្អូនបាទផ្លាកលេខគេនេះនេះ BN រៀងខ្ពស់ដែរណាបងប្អូនណាបាទហើយយើងលេងគុជបាញ់ខ្មៅមើលមកស្អាតមែនតើណាបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនយើងដែលចង់បាន Prius 010យកទៅប្រើប្រាស់បាទបងប្អូនមិនថាយកទៅជិះជុំគ្រួសារឬមួយក៏បងប្អូនយើងយកទៅរត់តាក់ស៊ីយកទៅភ្ជាប់អេបអីផ្សេងផ្សេងហ្នឹងបងប្អូនបាទមកយកមកដឹងតែត្រូវមកហើយហើយអឺតាក់ទងជាមួយនឹងតម្លៃក៏សមរម្យហើយការប្រាក់ខាងយើងក៏ពិសេសដែរណាបងប្អូនណាបាទតម្លៃល្អការប្រាក់ធូរបាទមកបងរំលោះកន្លែងយើងមកហើយសម្រាប់ការបង់រំលោះគឺងាយមែនទែនបងប្អូនបាទបងប្អូនយើងអាចបង់រំលោះបានទូទាំង25ខេត្តក្រុងដាក់ឯកសារតែពីរស្លឹកមកអត់មានតម្រូវឲ្យបងប្អូនកក់លុយបាទអត់មានឲ្យបងប្អូនកក់ទៅលើឯកសារណាផ្សេងទេបាទដាក់តែឯកសារមកគឺបង់រំលោះយកតែម្ដងបាទអញ្ចឹងរថយន្តរបស់យើងមិនមែនមានតែប៉ុណ្្នឹងទេនៅមានច្រើនទៀតបងប្អូនយើងស្រឡាញ់ចង់បានដាក់លេខទូរស័ព្ទមួយខ្សែមកក្រុមការងារតាក់ទងទៅប្រាប់ពីព័ត៌មានប្រាប់ពីលក្ខខណ្ឌប្រាប់ពីតម្លៃឡានជូនបងប្អូនយើងទាំងអស់គ្នាណាបាទអញ្ចឹងចង់បានបងប្អូនយើង chat មកឥឡូវមកណាបងប្អូនបាទអរគុណច្រើនជម្រាបលា។